បាទ 여러분 안녕하세요 បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកជួបគ្នាទៀតហើយយើងមកបន្តនៅវិញ្ញាសារបស់យើងណាបាទថ្ងៃនេះគឺលោកគ្រូមានវិញ្ញាសាមួយសម្រាប់ចែកជូនអ្នកទាំងអស់គ្នាបាទគឺរូបភាពមួយនេះណាយើងណាបាទអ្នកទាំងអស់គ្នាយើងស្គាល់រូបភាពមួយនេះណារូបភាពមួយនេះភាគច្រើនគឺសិស្សភាគច្រើនគឺគាត់ច្រឡំណាបាទគាត់មើលទៅអត់ដឹងអត់យល់ទេថារូបភាពនៅទីណានៅទីតាំងណាណាបាទរូបភាពនេះគឺគេដាក់នៅកន្លែងជណ្ដើរយន្តណាបាទជណ្ដើរយន្តជើងធម្មតាហ្នឹងឯងសម្រាប់បង្ហាញថាអត់ឲ្យឡើងជិះលើប្រកាន់ដៃជណ្ដើរយន្តហ្នឹងទេអញ្ចឹងរូបភាពហ្នឹងអញ្ចឹងឯងអ្នកទាំងអស់គ្នាOK អញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបានឃើញនៅវិញ្ញាសាមួយនេះហើយនេះអ្នកទាំងអស់គ្នានឹងលែងច្រឡំនៅពេលក្រោយណាបាទ OK អ្នកទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមមើលមកចម្លើយទាំងអស់គ្នាតែម្ដងណាបាទឥឡូវចម្លើយឥឡូវយើងមើលសិនគេសួររកអីគេ 이 표지는 ស្លាកសញ្ញានេះ 무슨 អ្វី 뜻입니까 តើមានអត្ថន័យណាគេសួរថាតើស្លាកសញ្ញានេះមានអត្ថន័យអីណាបាទបងប្អូនគ្នាបាទតើឥឡូវយើងមើលចម្លើយហើយយើងដឹងហើយថារូបភាពបែបហ្នឹងគឺគេមិនឲ្យឡើងជិះលើប្រកាន់ដៃណាចម្លើយទី1គឺ 올라 បាទ 올라 ឡើង 타다 ជិះបាទ 수 없습니다 មិនអាចឡើងជិះបានទេបាទចម្លើយទី1ត្រឹមត្រូវតែម្ដងណោះគេអត់ឲ្យឡើងជិះទេរូបភាពហ្នឹងណាបាទទី2បាទ 걸을 수 없습니다 걸 នេះមកពាក្យពេញគឺ 걷다 ដើរណាបាទ 수 없습니다 មិនអាចអ្នកមិនអាចដើរបានទេអ្នកមិនអាចថ្មើរជើងបានទេបាទ OK ហើយទី3នេះគឺ 이동할 이동 នេះគឺពាក្យ 이동하다 이동하다 យើងបកថាបំលាស់ទីណាបាទបំលាស់ទី បាទឬក៏ពេលខ្លះបើថាដំណើរការដែរ 이동 ហ្នឹងណាបាទ 수 없습니다 មិនអាចអញ្ចឹងមិនអាចបំលាស់ទីទេអ្នកនរនេះបាទហើយនឹងចម្លើយចុងក្រោយគឺថ 들어오다 들어오다 គឺចូលទៅបាទចូល sorry បាទចូលមកណាបាទមិនអាចចូលមកទេ 수 없 នេះគឺមិនអាចណាមិនអាចចូលមកទេOK អ្នកទាំងអស់គ្នាអញ្ចឹងយើងយកចម្លើយបានណាចម្លើយដែលត្រឹមត្រូវគឺទី1បាទអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់នឹងបាទរបស់ខ្ញុំណាបាទបាទជួបគ្នាវីដេអូក្រោយបាទ bye bye អ្នកទាំងអស់គ្នា។